ក្រុមមួយចូលក្រុមស្អាតទៀតណា បងខ្ញុំនឹកបងឯងខ្លាំងណាស់ នឹកខ្លាំងនឹកខ្លាំងអើយអូនអើយ បងមិនចឹងខ្ញុំអត់ដែរឃើញបងឯងមកបងឯងរវល់មែន បងរវល់ធ្វើការនៅយាមនៅព្រំដែននោះយាមនៅច្រក នឹងឆ្ងាយ យាមនៅច្រកយូរយូរតណីបានមកលេងឯងម្ដង ខ្ញុំនឹកបងឯងខ្លាំង មានចោនឹកបងមាននឹកបកពុកម៉ែបងប្អូនអត់ ខ្ញុំណែ ណាកមើលមើលមើល អ្នកធ្លាប់ជួយខ្ញុំ ឥឡូវជូនពោពុកម៉ែបងប្អូនតិចមើល បងប្អូនទាំងអស់គ្នាមាននឹកខ្ញុំមកខ្ញុំនឹកបងប្អូនទាំងអស់គ្នាខ្លាំងនឹកធំជូនពោបងប្អូនទាំងអស់គ្នារស់ស៊ីមានបានយកវែងកុំឲ្យឈឺឲ្យមានសុខភាពល្អយាយតាអ្នកអត់តាន់មានគោជូនពោឲ្យមានគោអត់ថាបញ្ញាបានកោរកទៀតអ្នកមានដៃប្រពន្ធពេលសួរគ្នាកុំទៅសួរគ្នាពេកអត់អន់ឲ្យគ្នាដៃប្រពន្ធយើងទេជូនពោយាយនឹងតាជូនពោឲ្យមានសុខភាពល្អហើយកុំឲ្យឈឺជូនពោយកវែងទាំងអស់គ្នាខណៈបាត់ទឹកចិត្តកុំបាត់ទឹកចិត្តអីខំប្រឹងតស៊ូដូចខ្ញុំ ពុកម៉ែបងប្អូនពុកម៉ែបងប្អូនគាត់ chat មកបងគាត់ថាគាត់មើលវីដេអូអនឯងជូនពោឲ្យអូយសាក់សិតណាបានដូចការជូនពោអនឯងអញ្ចឹងគាត់រស់ស៊ីមានបានអីអញ្ចឹងណាអូទេអូនមកឥឡូវមកអឺបងយកថវិកាបងប្អូនគាត់ជួយអនឯង50000មកឲ្យណា50000រៀលហើយមានកាហ្វេសិនមេញូគាត់ជួយកាហ្វេមកទៀតហើយ50000រៀលអាណាមកជូនអនឯងណាពូម៉ែបងប្អូនគាត់ជួយមករហូតគាត់អាណិតស្រឡាញ់អនឯងតស៊ូបងរវល់ម្នេះអនបានយកមកឲ្យអនឯងនេះអឺទឹកពីទឹកពិសាម៉ាលីសន្តិភាពណាជូនអនឯង2ដបណាទុកផឹកណាពេលសំណួរចរាចរណ៍ហត់ផឹកណាហើយកាហ្វេស៊ីនវិញយូជូនអនឯង2ប្រអប់ទៀតណាកាហ្វេស៊ីនវិញយូកាហ្វេមណ្ឌលគិរីកាហ្វេរបស់ខ្មែរយើងណាខ្ទិះហ្មងល្មួតហ្មងហ្នឹងណាកាហ្វេមណ្ឌលគិរីរបស់ខ្មែរយើងពីប្រអប់ណាយកទៅឲ្យម៉ាក់ឲ្យប៉ាឲ្យផឹក បាទតែមានថ្ងៃហ្នឹងមាន ណៃមានមួកការពារហ៎ មានបាទ ឈោស្រួលពាក់មួកការពារនេះមួយណាពេលជិះម៉ូតូជិះអីពាក់ផងនេះណៃពេលជិះកេងកុងណាអឺតែហៅថ្ងៃមុនបងនិយាយជាមួយបងម្ចាស់ហាងទូរស័ព្ទដៃឯងបែហើយគាត់អត់ខឹងទេគាត់ថៃទេប៉ុន្តែគាត់អន់ចិត្តនេះអន់ចិត្តចឹងគាត់ខំជួយឯងយកកង់របស់គាត់យកទៅធ្វើបាត់ចឹងណា បងប្អូនទាំងអស់គ្នាបើកបលយឹតយល់គ្នាថយក្បឿនផងកែបថយគ្រោះថ្នាក់ទាំងអស់គ្នា បាទជូនពរអូនសុខសប្បាយអាយុវែងណាជូនជាកម្លាំងចិត្តទោះជាគេស្ដីឲ្យគេថាឲ្យមិនក៏ដោយស៊ូស៊ូទៅមុខទៀតអោណាកុំស្ដាប់សម្ដីគេនៅ ចឹង បងប្អូនគាត់ឃើញអនឯងគាត់អាណិតអនឯងគាត់ស្រឡាញ់អនឯងភាសាអនឯងតស៊ូអញ្ចឹងណា បាទ ពុកម៉ែបងប្អូនអាណិតស្រឡាញ់ជូនជាកម្លាំងចិត្តមកអនឯងរហូតចឹងមកទៅណាអរគុណណាអូនសុខសប្បាយ អរគុណបងអ្នកកង់តជួមមុខ បាទបាទបាទ សុខភាពអយុវែងកុំឲ្យឆេ បាទបាទបងទៅអូនសុខសប្បាយសុខសប្បាយ ណា ណា អរគុណបាទ។